ចាសស្វាគមន៍ប្រិយមិត្តទស្សនិកជនចូលមកកាន់ YouTube Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មានថ្មីចំនួន2ទាំងអស់គ្នាដែលព័ត៌មានទី1តាក់ទងទៅនឹងស្ដាយចំនួននេះប្រមាណលុយជាង 50,000 ដុល្លារត្រូវបានយកដោយសវត្ថភាពដោយសារចោរចូលកွာផ្ទះតារាចម្រៀងអាយ៉ៃលោកប្រមាញនៅម៉ោងប្រហែល8ត្រូវបានចោរចូលកွာផ្ទះយកទ្រព្យសម្បត្តិអស់ប្រមាណ 50,000 ដុល្លារនេះបយងតាមនីប្រេកប្រាប់នៅមុននេះបន្តិចនីប្រេកថាចោរបានកွာផ្ទះតារាចម្រៀងអាយ៉ៃដល់ល្បីរូបនេះស្ថិតនៅលើទឹកដីទួលកោកក្នុងនោះចៅបានកោះទ្វារចូលរុះរើរបស់របាត់របាយពេញផ្ទះដើម្បីស្វែងរករបស់មានតម្លៃទីបំផុតចៅក៏យកបានទ្រព្យសម្បត្តិមួយចំនួនសរុបទឹកប្រាក់ប្រមាណ 50,000 ដុល្លារសហរដ្ឋអាមេរិកឯណោះនេះប្រែកបានពោលពាក្យថាស្ដាយចំនួនតារាចម្រៀងអាយ៉ៃដោយសារថាតម្រាំបានសន្សំបានទ្រព្យប៉ុណ្ណឹងគឺមិនមែនជាការងាយនោះឡើយក្នុងនោះនីប្រេកបានសរសេររៀបរាប់នៅក្នុង account Facebook ឲ្យដឹងថាពិតជាគួរឲ្យស្ដាយខ្លាំងណាស់ចំពោះលោកអ៊ំប្រមាញដែលកាលពីយប់មិញពេលវេលាប្រហែលម៉ោង8យប់មានចៅបានកោះផ្ទះរបស់អ៊ំប្រមាញស្ថិតនៅទួលកោកយកប្រាក់អស់ប្រមាណ 50,000 ដុល្លារលោកអ៊ំមានវ័យ70ឆ្នាំហើយមិនដឹងលោកអ៊ំហត់នឿយយ៉ាងណាខ្លះទៅសម្ដែងនៅតាមបណ្ដាខេត្តខ្លះរួមជ្រៀងសន្សំបានប្រាក់ប៉ុណ្ណេះពេលនេះសមត្ថកិច្ចកំពុងតែកំណត់មុខសញ្ញាដើម្បីស្រាវជ្រាវសង្ឃឹមថាអាចចាប់បានជនល្មើសនិងយកប្រាក់មកវិញបានទៅចោះមិនទាន់ដឹងថាតើលោកប្រមាញរវល់ទៅណានោះទេទើបត្រូវបានចោះឆ្លៀតឱកាសចូលកោះផ្ទះយកប្រាក់អស់ជាច្រើនបែបនេះបន្ថែមពីលើនេះក៏មិនដឹងថាតើទ្រព្យសម្បត្តិអ្វីខ្លះដែលត្រូវបានបាត់បង់ដែរដោយគ្រាន់តែដឹងថាសរុបទឹកប្រាក់អស់ 50,000 ដុល្លារនៅរសៀលនេះជុំវិញករណីខាងលើសម័យខ្លួនលោកប្រមាញនៅពុំទាន់អាចអត្ថាធិប្បាយបាននៅឡើយទេដោយទូរស័ព្ទរបស់លោកមិនអាចតាក់ទងបានចាប្រិយមិត្តទស្សនិកជននេះករណីចូលចាចោលចូលកោះផ្ទះចាកោះទ្វារផ្ទះយកទ្រព្យសម្បត្តិរបស់តារាចម្រៀងអាយ៉ៃលោកប្រមាញតែម្ដងហើយគឺយកអស់ឡើងចាស់ 50,000 ដុល្លារឯណោះពិតជាមិនធម្មតាមែនចាមានន័យថា 50,000 គឺលុយមិនតិចនោះទេតម្រាំតែសន្សំបាន 50,000 គឺច្រើនមែនតែនក្នុងនោះវ័យរបស់លោកប្រមាញក៏កាន់តែចាស់ផងដែរគឺឡើង70ឆ្នាំទៅហើយនោះចាត្រូវបានចោលយកប្រាក់អស់មិនដឹងថាចាសន្សំយ៉ាងណាទើបបាន 50,000 មកវិញនោះទេសូមចូលរួមសោកស្ដាយចំពោះលោកចាលោកពូប្រមាញផងចាសសម្រាប់ព័ត៌មានទី1ក៏សូមអញ្ជើញឥឡូវមកតាមដានព័ត៌មានទី2បិសុភាមិនខ្វល់អតីតសង្សារកាចោលឡើងជ្រៀងជូនពរធ្វើប្រងើយនៅមុននេះបន្តិចមានដំណឹងថាអ្នកនាងបិសុភាបានបៀមទុកស្នេហ៍តែម្នាក់ឯងហើយសប្បាយតែនៅលើឆាកតន្ត្រីប៉ុណ្ណោះចុះពីលើឆាករាំច្រៀងនាងតាំងស្រងោកស្រងាត់ព្រោះពេលនេះអតីតសង្សារដល់ទៅ2នាក់ត្រៀមរៀបការចោលព្រមគ្នាយ៉ាងណាមិញគេមិនដឹងថាតើសង្សារចាស់របស់អ្នកនាងពេជ្រសភាទាំងពីរអ្នកនោះដែលដាច់ចិត្តទៅរៀបការចោលអ្នកនាងពេជ្រសភានោះជាអ្នកណាឲ្យពិតប្រាកដឡើយអ្វីដែលគួរឲ្យភ្ញាក់ផ្អើលនៅពេលនេះគឺអ្នកនាងពេជ្រសភាហាក់បង្ហាញភាពសប្បាយរីករាយទៅចូលរួមកម្មវិធីមង្គលការអបសកុនកញ្ញានិងលោកអឹងសុកលីហើយថែមទាំងបានបង្ហោះសារជូនពរដល់គូស្វាមីភរិយាថ្មីដែលជាមិត្តរួមអាជីពទៀតផង
អ្នកនាងពេជ្រសុភាជូនពរអបសកុនកញ្ញានិងស្វាមីថាអបអសាទរកញ្ញានិងហៀសូមឲ្យអ្នកទាំងពីរមានសុភមង្គលត្រជាក់ត្រជុំជោគជ័យក្នុងជីវិតរហូតចាស់ព្រឹទ្ធចាស់ប្រេងក្រាន់តែអ្នកនាងពេជ្រសុភាបញ្ចេញសារនេះភ្លាមស្រាប់តែមានអ្នកចូលខមមិនថាចាក់ដោតណាស់បេះដូងខ្ទេចខ្ទាំជាដើមខណៈដែលតារាចម្រៀងផ្សេងផ្សេងទៀតជូនពរអបសកុនកញ្ញាគ្មានអ្នកណាចាប់អារម្មណ៍ដោយអ្នកនាងពេជ្រសុភាឡើយអ្នកនាងពេជ្រសុភាត្រូវបានគេចាត់ទុកថាជាតារាដែលជោគជ័យតែអាជីពចម្រៀងតែរឿងស្នេហាបរាជ័យធ្ងន់ធ្ងរព្រោះប្រេះឆាស្នេហ៍មិនក្រោម5លើកឡើយអ្វីដែលសោភីខបំផុតគឺនាងរៀបការជាមួយនឹងអនិកជនខ្មែរនៅអាមេរិកលោកឡាវឆូលីតែត្រូវលែងលះគ្នាទាំងចម្រងចម្រាស់ហើយពេលនេះអ្នកនាងពេជ្រសោភីស្បត់ឈប់ជាប់ពាក្យជាមួយនឹងអនិកជនខ្មែរទៀតហើយគឺចង់បានគូដែលជាបរោះនៅក្នុងស្រុកវិញជួញចិត្តប្រសាជាងជួញឆ្ងាយវិញម្ដងតើគូស្នេហ៍ថ្មីរបស់អ្នកនាងពេជ្រសុភាជាបរោះណាទៅខណៈដែរភាពផ្អែមល្ហែមរបស់អ្នកមេម៉ាយរូបនេះជាមួយនឹងប្រុសក្មេងឈឹមសក្តាត្រូវបានគេចាត់ទុកថាជាស្នេហាខ្លាំងខ្លាយអាប្រិយមិត្តទស្សនិកជនអ្នកនាងពេជ្រសុភាបើទោះបីគេដឹងថាមានសង្សារដល់ទៅ2អ្នកត្រៀមរៀបការចោលក៏ប៉ុន្តែសម្រាប់ខ្លួនគាត់គឺចានៅតែសប្បាយរីករាយនៅតែញញឹមញញែមចាគ្រប់ពេលវេលាផងដែរខណៈដែលចូលរួមកម្មវិធីមង្គលការតារាចម្រៀងរួមទំនុំអបសុគន្ធកញ្ញាក៏គាត់ចូលរួមជាងជួនពរចានឹងរំលេងកំសាន្តសប្បាយញញឹមចាបិទមាត់មិនចិត្តផងដែរចាសម្រាប់ព័ត៌មានទាំងពីរដែល channelវិជ័យសុធាបានជម្រាបជូនក៏សូមបញ្ចប់អរគុណប្រិយមិត្តទស្សនិកជនដែលបានតាមដាន